កំពូលតារាចម្រៀងរបស់ប្រទេសកម្ពុជាលោកព្រាបសវត្តថ្មីថ្មីនេះស្រាប់តែលេចឮដំណឹងគួរឲ្យរសើបនិងចាប់អារម្មណ៍បង្កការភ្ញាក់ផ្អើលដល់អ្នកគាំទ្រខណៈមានការបង្ហាប់ថាលោកមានបំណងត្រៀមខ្លួនឬបង្វេចចាក់ចេញពីផលិតកម្មត្រនំចាស់ដែលកសាងគេឈ្មោះជាង20ឆ្នាំគឺផលិតកម្មហងមាសហក់ចូលផលិតកម្មថ្មីមានតម្លៃខ្លួនរហូតដល់300,000 ដុល្លារចំពោះដំណឹងនៃការចាក់ចេញពីផលិតកម្មហងមាសរបស់តារាចម្រៀងលោកព្រាបសវត្តនេះដែរភ្លាមៗនោះក៏ខ្លាយជាមន្ទិលពីសំណាក់មហាជនគ្រប់គ្នាហើយចោទជាសំណួរថាតើនេះជាការពិតដែរឬទេដែលលោកព្រាបសវត្តសម្រេចចិត្តបោះបង់ចោលត្រនំចាស់ធ្លាប់ផ្ដល់ក្តីសុខសាន្តហើយហក់ចូលផលិតកម្មថ្មី Galaxy ដែលផ្ដល់តម្លៃរហូតដល់300,000 ដុល្លារនិងកុងត្រារយៈពេល5ឆ្នាំនោះជួបវិញព័ត៌មានដ៏រសើបខាងលើនេះដែរអង្គភាពសារព័ត៌មានកម្ពុជាថ្មីនៅរុស្ស៊ីថ្ងៃទី13ខែសីហាឆ្នាំ2020នេះបានព្យាយាមភ្ជាប់ទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទលេខ012របស់តារាចម្រៀងលោកព្រាបសវត្តដើម្បីធ្វើការសួរនាំអំពីដំណឹងនេះដែរក៏ប៉ុន្តែមិនអាចទទួលបានឡើយខណៈដែលលោកបាននាំក្រុមគ្រួសារទៅកំសាន្តនៅទឹកដីនៃខេត្តមណ្ឌលគិរីបើចាប់អារម្មណ៍ក្រឡេកមកមើលលើបណ្ដាញសង្គម Facebook ផ្លូវការរបស់កម្ពុជាតារាចម្រៀងលោកព្រាបសវត្តឯនោះវិញនៅថ្ងៃទី13ខែសីហាឆ្នាំ2020នេះលោកបានបង្ហោះរូបភាពដោយពន្លយនៅពាក្យខ្លីៗដូចជាទេសភាពធម្មជាតិដ៏ស្រស់បំព្រងគឺជារបស់ខ្ញុំបើខ្ញុំចោលអ្នកខ្ញុំពិតជាមិនគួរក៏បីនឹងខ្លួនឯងទេលោកព្រាបសវត្តបាននិយាយទៀតថាកន្លែងនេះហើយគឺជាសេចក្តីសុខរបស់ខ្ញុំត្រង់ចំណុចពីប្រយោគដែលត្រូវបានលោកព្រាបសវត្តបន្លយចេញដោយផ្ទាល់មាត់នៅលើបណ្ដាញសង្គមជាសាធារណៈនេះហើយគឺអាចធ្វើឲ្យមហាជននិងអ្នកគ្រប់គ្រងស្វែងយល់បានកាន់តែច្បាស់ថាចំពោះព័ត៌មានដែលលេចឮថាលោកបានចាក់ចេញពីត្រនំចាស់អាចជារឿងមិនពិតសារព័ត៌មាននឹងព្យាយាមស្វែងរកការបំភ្លឺបន្ថែមពីសំណាក់លោកព្រាបសវត្តនៅពេលក្រោយដើម្បីស្រាយមន្ទិលមហាជនឲ្យអស់និងកាន់តែច្បាស់ជាងនេះទៀត។